ព្រះយេស៊ូវបានយាងមកលើផែនដីព្រះអង្គគឺជាពន្លឺបំភ្លឺជីវិតយើងទាំងអ្វីដែលយើងជួបព្រះអង្គផ្ដល់សេចក្តីសង្ឃឹមមកកាន់ជីវិតយើងព្រះអង្គគង់នៅជាមួយយើងនៅពេលដែលស្ថានភាពលំបាកតែព្រះអង្គមិនគ្រាន់តែនិយាយថាខ្ញុំគឺជាពន្លឺបំភ្លឺពិភពលោកទេប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាអ្នកគឺជាពន្លឺបំភ្លឺពិភពលោក Hi, welcome to session number 3 in our 8-week journey of discovery. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់មេរៀនទី3នៅក្នុងវគ្គសិក្សានៃដំណើរ8សប្តាហ៍របស់ពួកយើង I want to help you find your purpose. ខ្ញុំចង់អញ្ជើញអ្នកទាំងអស់គ្នាដើម្បីស្វែងរកគោលបំណងរបស់អ្នកទាំងអស់គ្នា And to show you how you can leave a legacy in this world. ដើម្បីបង្ហាញអ្នកទាំងអស់គ្នាតើយើងរស់នៅក្នុងមរតកយ៉ាងរបៀបណា If you missed the first 2 sessions, please go back and watch them after បើសិនជា the អ្នកទាំងអ session. ស់គ្នាខកខានអាចបានមើលវគ្គទី1និងទី2សូមត្រឡប់ទៅមើលវគ្គទី1ទី2បន្ទាប់ពីវីដេអូនេះ You will find them on our Facebook group. អ្នកទាំងអស់គ្នានឹងរកឃើញនៅក្នុងក្រុមនៃ Facebook របស់ពួកយើង And thank you to all of those of you who sent in the 1-year picture. អ្នកទាំងអស់គ្នាសូមអរគុណច្រើនសម្រាប់អ្នកដែលបានផ្ញើនៃគម្រោងរូបភាពរបស់គាត់រយៈពេល1ឆ្នាំ It's so great to look at your drawings and to see where you want to end up at the end of this year. វាល្អប្រសើរមែនតើក្នុងការមើលទៅកាន់រូបភាពរបស់អ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាចង់ទៅកន្លែងណាក្នុងពេល1ឆ្នាំ I believe you can do it. ខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាអាចធ្វើបាន So in the last week's session, I showed you how you can reach the place where you want to end up. នៅក្នុងសប្តាហ៍មុនខ្ញុំបានបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាតើយើងនឹងទៅកន្លែងណាបន្ទាប់ពីយើងបានកំណត់គោលដៅរបស់ We យើង can ហើ do យ this by setting clear goals. យើងអាចសរសេរឬក៏កំណត់គោលដៅរបស់យើងដើម្បីតាមរយៈការកំណត់គោលដៅរបស់មួយដែលជាក់លាក់ By writing them down. ដោយសរសេរវាចុះមក And by celebrating your victories. ហើយនឹងការអបអរនៅពេលដែលអ្នកទាំងអស់គ្នាសម្រេចបានជោគជ័យ So now the question is, how do we reach ambitious objectives? ហើយឥឡូវសំណួរថាតើអ្នកទាំងអស់គ្នាឈានទៅដល់គោលដៅរបស់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចង់បានដោយរបៀបណា Because when I look at them, sometimes I don't know how to get up here. ពីព្រោះថានៅពេលដែលខ្ញុំកលេចទៅមើលរាល់គោលដៅរបស់ខ្ញុំអត់ដឹងថាតើខ្ញុំទៅដល់កន្លែងនោះតាមរបៀបណាទេ I'm here and I look up there and it's just a huge mountain and it's like, how am I going up there? ហើយខ្ញុំនៅកន្លែងនេះទូចមែនតើប៉ុន្តែគោលដៅរបស់ខ្ញុំធំដូចជាខ្ញុំនៅមុខភ្នំមួយចឹងតើខ្ញុំទៅដល់លើភ្នំនឹងយ៉ាងរបៀបណា And because the mountain is too big to climb, I tend just to stay here and do nothing. បើសិនជាភ្នំនឹងមើលទៅខ្ពស់ពេកធំពេកក្នុងការឡើងខ្ញុំមានទំនោរខ្លួនឯងថាខ្ញុំចង់នៅកន្លែងនេះតូតុនចង់នៅតែមួយកន្លែងនឹងឯង Speaking of mountain, ឥឡូវយើងនិយាយទៅកាន់ភ្នំនិយាយអំពីភ្នំ in summer 2018, នៅក្នុងរដូវក្តៅនៅឆ្នាំ2018 I climbed with my dad and one of my brothers. ខ្ញុំបានឡើងជាមួយនឹងឪពុករបស់ខ្ញុំហើយនឹងប្អូនប្រុសម្នាក់ We went all the way up here to the summit at 4,010 meters above sea level. យើងបានទៅដល់កន្លែងកំពូលដែលមានកម្ពស់រហូតដល់4010 ម៉ែត្រ How do we get up here to this top of the mountain? តើយើងទៅពីកន្លែងនេះ
រហូតទៅដល់កំពូលយ៉ាងម៉េច Well, we got up very early in the morning, started walking at 5 in the morning. យើងបានក្រោកពីគេងយ៉ាងព្រលឹមមែនតើចាប់ផ្ដើមពីម៉ោង 5 ព្រឹក And then we walked step by step, step by step, step by step, climbed, and all of a sudden we were at the top of the mountain. បន្ទាប់មកយើងបានដើរមួយជំហានម្ដងឡើងមួយជំហានម្ដងបន្ទាប់មកយើងទៅដល់កំពូលភ្នំ And this is exactly how we reach ambitious goals. ហើយនេះគឺជាមធ្យោបាយដូចគ្នាដែរថាតើយើងនឹងកំណត់គោលដៅឬក៏ទៅដល់គោលដៅរបស់យើងដែលមានមហិច្ឆតាធំនោះយ៉ាងម៉េច But too often we are not willing to put the effort into it. ប៉ុន្តែជាញឹកញយយើងម្នាក់អត់ដែលបានក្នុងការទ្រាំឬក៏បញ្ចេញកម្លាំងដើម្បីធ្វើការទាំងអស់នោះទេ So I want to show you actually how we can reach this or actually climb on the top of this big mountain. ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតើយើងនឹងទៅដល់កន្លែងភ្នំទៅដល់លើកំពូលភ្នំមួយនេះយ៉ាងរបៀបណា Ready, guys? រួចរាល់ហើយនៅ Okay, 1, 2, 1 2 3. That's it, exactly. What is this? អ្នកទាំងអស់គ្នាមើលនេះស្អីគេ I explain to you. ខ្ញុំបញ្យល់ So instead of going from here to here right away, ជំនួសឲ្យក្នុងការឡើងពេលនេះទៅដល់កំពូលតែម្ដង we break it down in small little steps. យើងបំបែកវាជាជំហានតូច So one day, next day, the next day, the next day, the next day. ថ្ងៃមួយថ្ងៃដំបូងបន្ទាប់មកថ្ងៃបន្ទាប់ And then if we do this over a long time, you know what happens? បន្ទាប់មកបើសិនជាយើងធ្វើវាបន្តិចរាល់ថ្ងៃនៅក្នុងរយៈពេលយូរតើអ្នកទាំងអស់គ្នាគិតមើលថាមានអ្វីកើតឡើង You want to know? អ្នកទាំងអស់គ្នាចង់ដឹង All right. Woo! If we manage. Yes, awesome. ឥឡូវយើងទៅដល់កន្លែងនេះ So, you know what happened? We're continuing for a long time, and then actually we made it. នៅពេលដែលយើងធ្វើរឿងតែបន្តិចបន្តួចប៉ុន្តែយើងបន្តព្យាយាមវាធ្វើជារៀងរាល់ថ្ងៃបន្ទាប់មករយៈពេលមួយយើងនឹងសម្រេចការងារទាំងអស់នោះ So, consistency is the ultimate key of success. ឥឡូវការងារដែលយើងធ្វើជាប់លាប់ហើយប្រឹងប្រែងជារៀងរាល់ថ្ងៃប្រឹងប្រែងនោះយើងនឹងសម្រេចបានគោលដៅ So, I brought you a success formula. ឥឡូវខ្ញុំបង្ហាញពីរូបមន្តជោគជ័យ So, how do we reach ambitious goals? តើយើងទៅដល់គោលដៅដែលយើងចង់បានដោយរបៀបណា Okay, small, smart choices. បន្តិចម្ដងប៉ុន្តែជាជំរើសមួយដ៏ឆ្លៀសវៃ Plus consistency. បន្ទាប់មកយើងធ្វើវាយ៉ាងជាប់លាប់ Over a long period of time. បន្ទាប់មកយើងធ្វើពេលរយៈពេលយូរ Leads to extreme difference. បន្ទាប់មកវានាំឲ្យអ្នកទាំងអស់គ្នាទៅកាន់ការផ្លាស់ប្ដូរមួយទាំងស្រុង Or it's like the Khmer proverb, actually the water that drops on the same spot will break the stone. ដូចជាសុភាសិតមួយបាននិយាយថាទឹកមួយដំណក់ហើយអាចស្រក់នៅកន្លែងដដែលនឹងអាចបំបែកថ្មមួយ So if you, for instance, you want to become very fit. បន្ទាប់មកបើសិនជាអ្នកទាំងអស់គ្នាគិតថាខ្ញុំចង់ជាម្នាក់ដែលមានរាងកាយមាំមួន So you say, okay, smart choice, I go to the gym. ហើយឥឡូវយើងថាជំរើសដ៏ឆ្លៀសវៃយើងនឹងទៅកន្លែងហាត់ប្រាណ Does anything happen after the first workout session? បន្ទាប់មកបើសិនជាយើងទៅតែម្ដងទេលើកទី1តើមានរឿងអីកើតឡើងអត់ Maybe you will feel a bit sore, but nothing else happens. ប៉ុន្តែប្រហែលជាអ្នកទាំងអស់គ្នាគិតមើលប្រហែលជាមានអារម្មណ៍ឈឺចុកចាប់តិចតួចប៉ុន្តែអត់មានរឿងអីកើតឡើងទេ Then you go back to the gym, you go back, you go back, you go back. បន្ទាប់មកអ្នកនៅតែបន្តទៅទៀតទៅកន្លែងហាត់ប្រាណនឹងដើម្បីហាត់ប្រាណ And you do this for several months. បន្ទាប់មកអ្នកទាំងអស់គ្នាធ្វើវាដដែលជា 2-3 ខែ So you're consistent over a long period of time. អ្នកទាំងអស់គ្នាធ្វើជាប់លាប់មែនតើសម្រាប់រយៈពេលយូរ And then one day you wake up and you look yourself in the mirror. បន្ទាប់មកថ្ងៃមួយអ្នកទាំងអស់គ្នាឆ្លុះមើលកញ្ចក់ And you look at your biceps like, wow, this is amazing. Wow. បន្ទាប់មកអ្នកទាំងអស់គ្នាមើលដៃរបស់យើងអ្នកគិតថាអូវាធំមែនតើឥឡូវ That's exactly this. This is the power. We call this is actually the compound effect. នេះគឺជាអ្វីដែលយើងធ្វើយើងឲ្យឈ្មោះថាការចំណុចដែលយើងទទួលបានជោគជ័យរួបរวมទាំងអស់
it adds. It's always compounding. This means compounding in adds. It becomes bigger. វាបោកបញ្ចូលទាំងអស់ក្នុងមួយថ្ងៃបន្តិចម្ដងបន្ទាប់មកវានឹងធំហើយវាអស្ចារ្យ So little everyday decisions will take you either to life or actually to disaster by default. អ្នកទាំងអស់គ្នាអាចជ្រើសរើសការប្រព្រឹត្តអ្វីមួយជារៀងរាល់ថ្ងៃបន្តិចម្ដងអ្នកទាំងអស់គ្នាអាចធ្វើឲ្យអ្នកទាំងអស់គ្នាសម្រេចនៅគោលដៅអ្វីមួយឬក៏អ្នកទាំងអស់គ្នាអាចបំផ្លាញជីវិតអ្នកដោយកំហុសឆ្គង Because I want to tell you a story of an airplane of the Air New Zealand. ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នានៅរឿងមួយដែលនិយាយអំពីយន្តហោះនៅទីប្រទេស New Zealand In 1979, actually, an Air New Zealand airplane took off. ហើយនៅក្នុងឆ្នាំ1979មានយន្តហោះមួយគាត់ចុះចត and flew down to the South Pole. បន្ទាប់មកបានចុះទៅកន្លែងមួយ And the pilots did not notice actually that they were just 2 degrees off course. ហើយអ្នកបើកយន្តហោះនោះគាត់អត់បានដឹងថានៅកន្លែងនោះមានតែ2 អង្សាទេដែលខុសនៃសីតុណ្ហភាពហ្នឹង So it's tick, it's nothing, 2 degrees. វាតូចមែនតើប្រៀបធៀបដូចជាអត់មានអីទេ But obviously New Zealand to the South Pole is very far. បន្ទាប់មកយើងដឹងថានៅ New Zealand បន្ទាប់មកនៅកន្លែងមួយទៀតហ្នឹងវាឆ្ងាយ So when they got to the South Pole, they were actually 45 kilometers off course. បន្ទាប់មកនៅពេលដែលគាត់ទៅដល់កន្លែងហ្នឹងមុនពេលគាត់ទៅដល់កន្លែងហ្នឹងវាឆ្ងាយ45 ម៉ែត្រ And then they descended to actually to get closer to the ice so people could see. បន្ទាប់មកគេបានឃើញយើងនៅពេលដែលយើងជិតទៅដល់ហ្នឹងយើងឃើញមានកន្លែងហ្នឹង But the pilot were not aware that they were actually heading right away to a big volcano of 3,700 meters over there. ប៉ុន្តែអ្នកបើកយន្តហោះគាត់អត់ដឹងថានៅកន្លែងហ្នឹងកន្លែងដែលគាត់ចុះចតហ្នឹងចំកន្លែងដែលមានបន្ទុះភ្នំភ្លើង And it was too late, so they hit right into a mountain. Everybody died. ហើយវាយឺតពេលហើយគាត់អាចធ្វើអីបានការសម្រេចចិត្តហ្នឹងអញ្ចឹងហើយមានមនុស្សជាច្រើនបានស្លាប់ So don't underestimate seemingly insignificant actions. អ្នកទាំងអស់គ្នាកុំគ្រាន់តែឃើញរូបភាពអ្វីមួយតូចតាចហើយស្មានថាវាអត់មានការអ្វីកើតឡើងកុំមើលងាយកលៈទេសៈដែលយើងគិតថាវាជាធម្មតា You can use it for the good, like in the gym. យើងអាចប្រើប្រាស់វាឲ្យបានល្អដូចជាយើងទៅកន្លែងហាត់ប្រាណណា And in the wrong place, it can have really catastrophic implications. ប៉ុន្តែបើសិនជាយើងប្រើវាចំកន្លែងខុសវិញវាគឺជាការបំផ្លាញមួយយ៉ាងធំ And that's why actually we get to another formula. បន្តមកអញ្ចឹងហើយបានជាយើងទៅរូបមន្តមួយទៀត We have to increase our awareness. យើងត្រូវតែបង្កើនឡើងនៅអ្វីនៃការយល់ដឹងរបស់ពួកយើង Because if we have a better awareness, we make better choices. ពីព្រោះបើសិនជាយើងមានការយល់ដឹងកាន់តែប្រសើរឡើងយើងនឹងធ្វើការសម្រេចចិត្តកាន់តែប្រសើរ And if we make better choices, actually we get better results. នៅពេលដែលយើងមានការសម្រេចចិត្តប្រសើរលទ្ធផលរបស់យើងក៏កាន់តែប្រសើរដែរ If I had known actually that small things would have a big difference, I would have made a lot of other choices in my life. បើសិនជាខ្ញុំពីមុនមកខ្ញុំដឹងរួចទៅហើយនៅពេលដែលខ្ញុំដឹងតាំងបើសិនជាខ្ញុំដឹងយូរហើយថាអ្វីដែលខ្ញុំធ្វើការសម្រេចចិត្តតូចនៅក្នុងជីវិតរបស់ខ្ញុំធ្វើឲ្យខ្ញុំផ្លាស់ប្ដូរកាន់តែធំខ្ញុំនឹងធ្វើវាចាប់ផ្ដើមតាំងពីយូរ Let's take a practical example to illustrate it. ឥឡូវយើងចាប់ផ្ដើមមើលឧទាហរណ៍មួយឬក៏អ្វីមួយដែលយើងអនុវត្តចិត្ត Who of you likes coffee? តើអ្នកទាំងអស់គ្នាណាគេខ្លះចូលចិត្តកាហ្វេ Write it in the comment and say what kind of coffee you like. ឥឡូវសរសេរចូលនៅក្នុង comment របស់អ្នកទាំងអស់គ្នាថាតើកាហ្វេបែបណាដែលអ្នកទាំងអស់គ្នាចូលចិត្ត Black coffee, cappuccino, iced coffee, whatever. Cappuccino កាហ្វេខ្មៅកាហ្វេតែទឹកដោះគោតក Okay, so if you knew actually that coffee has a lot of caffeine, បើសិនជាអ្នកទាំងអស់គ្នាដឹងហើយថាកាហ្វេវាមានជាតិកាហ្វេអ៊ីនច្រើន so you have a better awareness. អ្នកទាំងអស់គ្នាយល់ដឹងពីវា And with this better awareness, you make better choices. ជាមួយនឹងការយល់ដឹងនេះអ្នកទាំងអស់គ្នាអាចសម្រេចចិត្តបានប្រសើរ So you might not order a coffee after 6 p.m. អ្នកទាំងអស់គ្នាប្រហែលជាអត់ញ៉ាំកាហ្វេបន្ទាប់ពីម៉ោង 6 ល្ងាចទេ And what is the result of your better choice? បើសិនជាតើអ្វីទៅបើសិនជាអ្នកទាំងអស់គ្នាធ្វើការសម្រេចចិត្តដល់ត្រឹមត្រូវ When you go to bed, actually you can sleep. នៅពេលដែលអ្នកចូលទៅសម្រាកអ្នកទាំងអស់គ្នាអាច
គេងលក់ស្រួល So you get a better result. អ្នកទាំងអស់គ្នាមានលទ្ធផលប្រសើរ So if you realize the power of consistency, you would make actually a lot of different choices because good actions compound. បើសិនជាអ្នកទាំងអស់គ្នាដឹងឬក៏យល់ដឹងអំពីអ្វីដែលយើងសម្រេចចិត្តធ្វើរាល់ថ្ងៃតែបន្តិចបន្តួចអ្នកទាំងអស់គ្នាហើយសម្រេចចិត្តវាធ្វើជារៀងរាល់ថ្ងៃដដែលនោះអ្នកទាំងអស់គ្នានឹងសម្រេចបានកិច្ចការមួយដ៏ធំដែលបូកបញ្ចូលមួយទាំងអស់ Because if you take the airplane again, you know they started and they wanted to go to some place. បើសិនជាយើងឧទាហរណ៍ជាមួយនឹងយន្តហោះម្ដងទៀតគេចាប់ផ្ដើមនៅកន្លែងនេះគេចង់ទៅកន្លែងណាមួយ And actually they were just 2 degrees off course, so they actually did not see anything. បន្ទាប់មកយើងចាប់ផ្ដើមដំបូងយើងចាប់ផ្ដើមហោះចំណុចមួយដ៏តូចកម្ពស់វា2ដឺក្រេតូចមែនតើ But then all of a sudden actually a small difference and a difference and a difference and it came bigger. បន្ទាប់មកយើង2ដឺក្រេបន្តិចម្ដងកើនម្ដង2រហូតដល់កន្លែងមួយដែលវាធំមែនតើ That was a disaster for the airplane and the people on the airplane. យើងដឹងថានេះគឺជាគ្រោះមហន្តរាយមួយដ៏ធំការបំផ្លាញមួយធំសម្រាប់មនុស្សដែលនៅក្នុងយន្តហោះមួយហ្នឹង Let's look at the different picture. ឥឡូវយើងមើលរូបភាពមួយប្លែកពីហ្នឹង Let's say this is where you are. ឥឡូវយើងនិយាយថានេះគឺជាកន្លែងដែលយើងកំពុងនៅឥឡូវ So you're at this level 1. ឥឡូវអ្នកទាំងអស់គ្នានៅកម្រិត1 Do you think you can become 1% better every day? តែអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាអាចធ្វើខ្លួនឯងឲ្យប្រសើរជាងមុនក្នុងមួយថ្ងៃ1%ដែរឬទេ If you think yes, say yes in the comments. បើសិនជាអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នានឹងធ្វើបានសូមទៅសេថាបាទឬក៏ចាស់ឬក៏ yes. Now let's look at what actually happens if you become 1% better every day for a year. ហើយឥឡូវយើងក៏លេខមើលថាតើមានរឿងអីកើតឡើងបើសិនបើអ្នកទាំងអស់គ្នាធ្វើជីវិតខ្លួនយើងឲ្យប្រសើរឡើង1%ជារៀងរាល់ថ្ងៃក្នុងរយៈពេល1ឆ្នាំ So for those who like math like I do, បើសម្រាប់អ្នកទាំងអស់គ្នាអ្នកណាដែលចូលចិត្តខាងគណិតវិទ្យាដូចខ្ញុំណា it's actually a formula, you can calculate it. អានេះគឺជារូបមន្តដែលអ្នកទាំងអស់គ្នាអាចគិតបាន If you don't understand it, no problem. បើសិនជាអ្នកទាំងអស់គ្នាអត់យល់ទេអត់មានបញ្ហាទេ But how much is this actually? This is actually a big number. តែអ្នកទាំងអស់គ្នាអាចមើលមករូបលេខមួយនេះគឺជាលេខមួយដ៏ធំ It's actually about 31 times more. ប៉ុន្តែវាប្រហែលជាមួយ31ដង So this means actually if we get 1% better every day, we get actually very far in a year. បើសិនជាយើងមើលមកយើងចាប់ផ្ដើមនៅកន្លែងមួយហើយយើងធ្វើខ្លួនយើងឲ្យល្អប្រសើរ1%ជារៀងរាល់ថ្ងៃយើងឲ្យមកដល់កន្លែងនេះក្នុងរយៈពេល1ឆ្នាំ And this is exactly how you become a needle mover. ហើយនេះគឺជាអ្វីមួយដែលយើងខ្លាចទៅជាអ្នកដែលផ្លាស់ប្ដូរយ៉ាងមុតមាំ Small daily steps will lead to stunning results. ការសម្រេចចិត្តធ្វើជារៀងរាល់ថ្ងៃយ៉ាងតូចតាចអាចធ្វើឲ្យអ្នកទាំងអស់គ្នាមានជោគជ័យមួយដែលភ្ញាក់ផ្អើល But you know, this can also go to the other side. ហើយនេះក៏វាទៅមកខាងទៀតដែរ If you get 1% worse every day, បើសិនជាអ្នកទាំងអស់គ្នាអត់ចាប់អារម្មណ៍ទេប៉ុន្តែអ្នកទាំងអស់គ្នានឹងនៅជាមួយនឹងអ្វីដែលយើងធ្វើរាល់ថ្ងៃប៉ុន្តែវាអត់ល្អ it does not look that dramatic, but you can believe me. វាមើលទៅដូចជាអត់សមហេតុផលទេប៉ុន្តែអ្នកទាំងអស់គ្នាអាចជឿខ្ញុំបាន It's also about 30 times worse. វាប្រហែលជា31ដងមើលទៅវាយ៉ាប់មែនតើ All right, so let's become very, very practical. ឥឡូវយើងចូលអនុវត្តជាក់ស្ដែងតែម្ដង So do bad food choices compound. តើអ្នកទាំងអស់គ្នាគិតថារបបអាហារដែលមិនល្អវាបូកបញ្ចូលដែរទេ Absolutely. Like a sweet drink here, a sweet drink there, sweet drink another sweet drink. What does happen at the end? អ្នកទាំងអស់គ្នាគិតមើលថាអ្នកទាំងអស់គ្នាញ៉ាំអាហារផ្អែមឬក៏ភេសជ្ជៈដែលផ្អែមនៅទៅនេះម្ដងហើយឥឡូវនៅកន្លែងនេះមានភេសជ្ជៈផ្អែមទៀតអ្នកឯងញ៉ាំទាំងអស់រាល់ក្នុងពេល1ឆ្នាំរយៈពេលយូរតើវាមានរឿងអ្វីកើតឡើង If you do this for several years, you will get health problems one day. បើសិនជាអ្នកទាំងអស់គ្នាធ្វើវាជារៀងរាល់ថ្ងៃក្នុងរយៈពេលយូរអ្នកទាំងអស់គ្នានឹងមានបញ្ហាសុខភាព Do workouts at the gym compound. អ្នកទាំងអស់គ្នាទៅហាត់ប្រាណនៅកន្លែងហាត់ប្រាណតើវាបូកបញ្ចូលដែរទេ Absolutely, yes. វ
វាហ្នឹងហើយវាបោកបញ្ចូល Or does Netflix compound? ឬក៏អ្វីមួយដែលអ្នកទាំងអស់គ្នាធ្វើជារៀងរាល់ថ្ងៃវាបោកបញ្ចូលដែរទេ It does compound too, but I leave you actually to answer the question whether it's positive or negative. វាបោកបញ្ចូលដែរប៉ុន្តែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឆ្លើយថាតើវាវិជ្ជមានឬក៏អវិជ្ជមាន Or does Facebook binge consumption compound? ឬក៏ការដែលមើល Facebook រាល់ថ្ងៃហ្នឹងវាអាចបោកបញ្ចូលដែរឬទេ Absolutely yes, but does it make you better? វាហ្នឹងឲ្យខ្ញុំភ្នាល់ប៉ុន្តែខ្ញុំសួរថាតើវាធ្វើឲ្យអ្នកទាំងអស់គ្នាប្រសើរជាងមុនដែរអត់ Another one, does learning compound? ហើយមួយទៀតតើការរៀនសូត្រអាចបោកបញ្ចូលដែរឬទេ All right, so we saw that compounding is very important. Now we have to make a plan. ឥឡូវយើងមើលថាការបោកបញ្ចូលអ្វីមួយជារៀងរាល់ថ្ងៃវាសំខាន់មែនតើឥឡូវយើងមើលទាំងអស់គ្នា Because we saw that small daily actions actually lead to stunning results. ពីព្រោះយើងឃើញថានៅអ្វីដែលយើងធ្វើជារៀងរាល់ថ្ងៃតែតិចតួចទេនឹងនាំឲ្យយើងមានជោគជ័យមួយដែលភ្ញាក់ផ្អើល So I design every week and I write down for each day. So here you see one day. ឥឡូវខ្ញុំទៅសេជារៀងរាល់អាទិត្យនៅអ្វីដែលខ្ញុំធ្វើហើយនេះគឺជាតារាងសម្រាប់មួយថ្ងៃ Because the small things you put in every day actually will have a huge effect. ពីព្រោះថាចំណុចតូចៗដែលអ្នកទាំងអស់គ្នាសរសេរចុះជារៀងរាល់ថ្ងៃហើយធ្វើជារៀងរាល់ថ្ងៃវានឹងមានការប៉ះពាល់ឬក៏មានការជះឥទ្ធិពលយ៉ាងធំមែនទែន So we need a plan to become consistent. ឥឡូវយើងត្រូវតែធ្វើគម្រោងរបស់យើងថាតើយើងត្រូវតែធ្វើអ្វីជាប់លាប់ឬក៏មានការព្យាយាមដោយរបៀបណា So I explain you how I do that. ឥឡូវខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាតើយើងធ្វើរបៀបណា So I put in actually the most important things first. ឥឡូវខ្ញុំនឹងសរសេរចូលអ្វីដែលសំខាន់ជាងគេមុន For instance, I put in pray and read the Bible. Sorry, my writing is not very nice, but It's nice ឥឡូវខ្ញុំនឹងសរសេរចូលអ្វីដែលសំខាន់ជាងគេខ្ញុំដាក់ថាអធិដ្ឋានហើយនឹងអានព្រះគម្ពីរ then because I want to write a book, I have to schedule that. ពីព្រោះថាខ្ញុំចង់និពន្ធសភៅអញ្ចឹងខ្ញុំត្រូវតែយកពេលវេលាសម្រាប់អាការ Let's say I want to write for 2 hours. តោះមកខ្ញុំចង់ឥឡូវយើងនិយាយថាយើងចង់សរសេរសភៅនឹង2ម៉ោងឥឡូវយើងសរសេរចំ2ម៉ោងហ្នឹង Then I want to get in shape. បន្ទាប់មកខ្ញុំចង់ឲ្យមានរូបរាងមាំមួនមើលទៅសង្ហា Maybe I decide to go to the gym here at 5 from 5 to 7. ប្រហែលជាខ្ញុំត្រូវការខ្ញុំទៅកន្លែងហាត់ប្រាណទៅកន្លែងហាត់ប្រាណពីម៉ោង5រហូតដល់ម៉ោង7 You see, you have to schedule the important things. អ្នកទាំងអស់គ្នាឃើញអត់យើងត្រូវការសរសេរចុះឬក៏ដាក់នៅពេលវេលាកន្លែងណាដែលយើងត្រូវធ្វើអ្វីដែលសំខាន់ And I want to show you the power of this. ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នានៅអធិពលនៃការទាំងអស់នេះ Because I put in writing as often as I could. ខ្ញុំចង់ដាក់វាចូលខ្ញុំចង់សរសេរចង់និពន្ធសភៅរបស់ខ្ញុំកាន់តែញឹកញាប់កាន់តែល្អតាមដែលអាចធ្វើបាន I was very consistent. ខ្ញុំព្យាយាមមែនតើ So within 2.5 months, I finished the first draft of the book. ហើយនៅក្នុងរយៈពេល2ខែកន្លះខ្ញុំបានបញ្ចប់សេចក្តីព្រាងរបស់សភៅខ្ញុំ It's just because I'm consistent and I do small daily actions. ពីព្រោះថាខ្ញុំធ្វើវាជារៀងរាល់ថ្ងៃជាប់លាប់ហើយវាទោះបីជាវាតូចក៏ដោយតែខ្ញុំធ្វើរាល់ថ្ងៃ But if I do this every day, បើសិនជាខ្ញុំធ្វើវារាល់ថ្ងៃ I get very far. ខ្ញុំទៅបានឆ្ងាយ And another thing I want to encourage you to put into your daily plan. ខ្ញុំចង់លើកទឹកចិត្តអ្នកទាំងអស់គ្នាសូមចំណាយពេលរបស់អ្នកទាំងអស់គ្នាដើម្បីសរសេរចូលរាល់អ្វីដែលទាំងអស់គ្នាធ្វើរាល់ថ្ងៃ Plan at least 30 minutes of learning. អ្នកទាំងអស់គ្នាគួរតែគម្រោងធ្វើគម្រោងមួយដើម្បីរៀនក្នុងមួយថ្ងៃយ៉ាងហោចណាស់30នាទី Why is learning so important? ហេតុអ្វីបានការរៀនការសិក្សាសំខាន់មែនទែនសម្រាប់អ្នកទាំងអស់គ្នា Because we live in a very fast changing world today. ពីព្រោះថាយើងរស់នៅក្នុងពិភពលោកដែលគេផ្លាស់ប្ដូរលឿនមែនទែន You know, actually a few weeks ago, people that tuk-tuk driver were still very busy because everybody wanted to see Angkor Wat.
យើងដឹងហើយថាប្រហែលជាពី3សប្តាហ៍មុននៅក្នុងប្រទេសយើងមានគេជិះធុកច្រើនមែនតើអ្នករត់ធុកគាត់រវល់គាត់មានការងារច្រើនពីព្រោះថាគ្រប់គ្នាគេចង់ទៅមើលប្រាសាទអង្គរវត្ត Now, if you go to downtown Siem Reap, actually you don't see a lot of tuk-tuks. បន្ទាប់ឥឡូវយើងអាចទៅមើលកន្លែងនៅក្នុងក្រុងយើងអត់ឃើញមានធុកទៀតទេ So the world of the tuk-tuk driver and the whole city changed very fast. ពិភពលោកទាំងមូលហើយនៅក្នុងក្រុងតែក្រុងសៀមរាបមួយវាផ្លាស់ប្ដូរយ៉ាងលឿនមែនតើ All of a sudden, we see a lot of those guys. ឥឡូវក្នុងមួយរំពេចយើងឃើញគេយើងឃើញប្រអប់កោះពណ៌ផ្កាឈូកហ្នឹងច្រើនមែនតើ So those who studied before and actually they were able to switch much faster and do something else. អ្នកទាំងអស់នោះហើយគាត់បានរៀនការពីមុនគាត់បានរៀនសិក្សាស្រាវជ្រាវទុកមុនដល់ពេលអញ្ចឹងមានស្ថានភាពការទាំងអស់នឹងកាត់ឡើងគាត់បានផ្លាស់ប្ដូរយ៉ាងលឿនមែនតើ Because we have to adapt. Now the situation is different. យើងត្រូវតែសម្របសម្រួលឲ្យវាសមនឹងកលៈទេសៈ It is really essential to learn new things every day. វាពិតជាសំខាន់មែនតើក្នុងការរៀនអ្វីមួយថ្មីជារៀងរាល់ថ្ងៃ Look at that what happens if I study 30 minutes every day. ឥឡូវអ្នកទាំងអស់គ្នាសូមកលេចមើលបើសិនជាតាមមានអ្វីកើតឡើងបើសិនជាខ្ញុំរៀន30នាទីជារៀងរាល់ថ្ងៃ And I do it every day of the year. ហើយខ្ញុំរៀនរាល់ថ្ងៃក្នុងមួយឆ្នាំ This actually will amount to 182 hours. សរុបមកគឺ182ម៉ោង So now you're saying I don't get this number. What does it mean? ឥឡូវអ្នកទាំងអស់គ្នាគឺថា182ម៉ោងវាប៉ុណ្ណាខ្ញុំអត់យល់ Let's assume you work 8 hours every day. ឥឡូវយើងគិតមើលថាតើយើងធ្វើការ8ម៉ោងក្នុងមួយថ្ងៃ This means actually if you study only 30 minutes a day, you will study 23 days. បើសិនជាយើងរៀនតែ30នាទីទេក្នុងមួយឆ្នាំអ្នកទាំងអស់គ្នានឹងរៀន23ថ្ងៃ And 23 days is actually 1 month's worth of work. បើសិនជាយើងរៀន23ថ្ងៃហ្នឹងវាមានន័យថាតម្លៃការងារដែលយើងធ្វើហ្នឹងគឺមួយខែ So again, a small smart choice, 30 minutes every day. ហ្នឹងហើយម្ដងទៀតនៅពេលដែលយើងធ្វើអ្វីមួយការសម្រេចចិត្តដ៏តូចជារៀងរាល់ថ្ងៃ You end up studying 1 month's worth of work. អ្នកទាំងអស់គ្នាបញ្ចប់មកវិញជាមួយនឹងការធ្វើការប្រឹងប្រែងជាមួយនឹង23ថ្ងៃចិត្តប្រហែលនឹងមួយខែក្នុងមួយឆ្នាំ So I really suggest you now, once this video is over, just start scheduling your day right away. ខ្ញុំសូមលើកទឹកចិត្តអ្នកទាំងអស់គ្នានៅពេលដែលយើងបញ្ចប់វីដេអូមួយនេះសូមសរសេរចុះនៅអ្វីដែលអ្នកទាំងអស់គ្នាចង់រៀន30នាទីក្នុងមួយថ្ងៃឥឡូវនេះ Put in the most important things first. សរសេរចុះនៅរាល់អ្វីដែលសំខាន់មុន And if you can or want, you can also then actually add it into your calendar on your smartphone. បើសិនជាអ្នកទាំងអស់គ្នាចង់អ្នកទាំងអស់គ្នាក៏អាចចុះនៅតារាងការងាររបស់អ្នកទាំងអស់គ្នានៅក្នុងទូរស័ព្ទឬក៏នៅក្នុងកុំព្យូទ័របាទ Then just put an alarm and that you don't forget all those things you want to do. ហើយដាក់នៅម៉ោងរដើម្បីអ្នកទាំងអស់គ្នាចាំថាម៉ោងណាអ្នកត្រូវរៀនអ្វីគេហើយអ្នកទាំងអស់គ្នាអត់ភ្លេច And if you want, I can also send you a template. I have a template. I'm really happy to share it. បើសិនជាអ្នកទាំងអស់គ្នាចង់ខ្ញុំក៏អាចបង្ហាញនៅតារាងរបស់ខ្ញុំរបៀបដែលខ្ញុំធ្វើដែរខ្ញុំអាចចែកចាយបាន Just send me a message and I will send it to you. ហើយសូមផ្ញើសារមកកាន់ Facebook របស់ខ្ញុំនឹងផ្ញើទៅវិញ So let's conclude. ឥឡូវយើងរួមបញ្ចូលមកវិញ If you want to reach ambitious objectives leading to your legacy, បើសិនជាអ្នកទាំងអស់គ្នាចង់សម្រេចគោលដៅដែលជាមហិច្ឆតាឬក៏អ្វីដែលអ្នកចង់បានអ្នកត្រូវតែធ្វើអ្វីមួយ you have to start small. អ្នកទាំងអស់គ្នាត្រូវចាប់ផ្ដើមពីចំណុចតូច But if you do small things every single day, you will get stunning results. បើសិនជាអ្នកទាំងអស់គ្នាធ្វើរឿងតែតូចតាចជារៀងរាល់ថ្ងៃអ្នកទាំងអស់គ្នានឹងទទួលបានលទ្ធផលដែលគួរឲ្យភ្ញាក់ផ្អើល So put in the comment what the small step you want to take this ឥឡូវ week. អ្នកទាំងអស់គ្នាសរសេរចូលនៅ comment របស់ពួកយើងតើអ្វីគេដែលជាជំហានយ៉ាងតូចរបស់អ្នកទាំងអស់គ្នាដែលយើងចង់ធ្វើវា So if you do this every single day, you will be amazed where you end up in 6 or in 12 months from now. ប
បើសិនជាអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើពីឥឡូវអ្នកទាំងអស់គ្នានឹងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅលទ្ធផលដែលយើងទទួលបានក្នុងរយៈពេល6ខែឬក៏1ឆ្នាំ That's the power of the compound effect. នេះគឺជាអំណាចនៃការបូកបញ្ចូលនៃរាល់ការដែលយើងធ្វើទាំងអស់ Now, are you struggling to be consistent? ឥឡូវអ្នកទាំងអស់គ្នាមានបញ្ហាក្នុងការប្រឹងប្រែងព្យាយាមធ្វើអ្វីមួយដែលជាប់លាប់ដែរឬអត់ You might have a difficult time to go to the gym or to stick to your diet plan. អ្នកទាំងអស់គ្នាប្រហែលជាពិបាកក្នុងការទៅហាត់ប្រាណរាល់ថ្ងៃឬក៏ញ៉ាំម្ហូបដែលមានផាសុកភាពរាល់ថ្ងៃ Don't miss next week because this will be for you. អ្នកទាំងអស់គ្នាសូមកុំឲ្យខកខានសម្រាប់មេរៀនសប្តាហ៍ក្រោយពីព្រោះនេះគឺជាសម្រាប់អ្នកទាំងអស់គ្នា I will give you a strategy that enables you to do more with less effort. ខ្ញុំនឹងបង្ហាញពីវិធីសាស្ត្រដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើដែលយើងប្រើធម៌ពលឬក៏អ្វីដែលយើងនឹងធ្វើមិនច្រើនទេ So if this video is of value, please share it with your friends. បើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះសូមចែករំលែកជាមួយមិត្តភ័ក្តិរបស់អ្នក And invite them to join them next week. ហើយសូមអញ្ជើញពួកគាត់មកចូលរួមទាំងអស់គ្នាសប្តាហ៍ក្រោយ So see you next week. Have a great week. Be blessed, guys. See you soon. សូមជួបគ្នាសប្តាហ៍ក្រោយមានថ្ងៃដល់មានមានអាទិត្យមួយដល់ប្រទានពរឲ្យជួបគ្នាអាទិត្យក្រោយ Bye bye.